ជាឡៃនេះបាទលោកគ្រូអ្នកគ្រូក៏ដូចជាបងប្អូនបាទដំបូងនេះខ្ញុំសូមសួរមួយតើអ្នកទាំងអស់គ្នាហ្នឹងស្គាល់ខ្ញុំទេបាទស្គាល់អត់ស្គាល់អីវត្តមានអ្នកណាចុះឈ្មោះចូលរៀនមុខវិជ្ជាទាំងមួយផងមានតែ4អ្នកគាត់មើលអ្នកវិទ្យាសាស្ត្រអប់រំលើកដៃមើលបាទអូអត់ច្រើនទេបាទលោកគ្រូធំរៀនដែរបាទចង់ស្គាល់ខ្ញុំឬក៏ចង់ស្គាល់ខ្ញុំតើទៅរៀនជាមួយខ្ញុំបាទអូខេមិនមែនរៀនមួយខ្ញុំទេគឺរៀនមហាវិទ្យាល័យវិទ្យាសាស្ត្រអប់រំបាទខ្ញុំមាន3ចំណុចដែលចង់បង្ហាញបងប្អូនដែរទី1គឺប្រវត្តិខ្ញុំសង្ខេបតិចតែខ្ញុំមកពីណាហើយខ្ញុំធ្វើអីហើយទី2តកតងជាមួយនឹងកម្មវិធីសិក្សាហើយទី3គឺសារៈប្រយោជន៍នៃការរៀនមុខជំនាញវិទ្យាសាស្ត្រអប់រំបាទជីវប្រវត្តិសង្ខេបរបស់ខ្ញុំគឺខ្ញុំឈ្មោះប្លង់តូនមិនមែនប្លង់តុងទេប្លង់តូនហើយក៏មិនមែនប្លង់កូនដែរហ្នឹងហើយអញ្ចឹងគឺប្លង់តូនបាទការងាររបស់ខ្ញុំគឺខ្ញុំធ្វើនៅជាសាស្ត្រាចារ្យនៅវិទ្យាស្ថានជាតិអប់រំនៅកន្លែងបណ្ដុះបណ្ដាលគ្រូតែម្ដងបាទហើយនឹងជាគ្រូទួលបន្ទុកផ្នែកខាងមហាវិទ្យាល័យវិទ្យាសាស្ត្រអប់រំបាទចំណុចទី2តកតងនឹងកម្មវិធីសិក្សាមហាវិទ្យាល័យវិទ្យាសាស្ត្រអប់រំឆ្នាំទី1នេះខ្ញុំមិនបាច់និយាយរាប់រៀបច្រើនទេដោយសារតែបងប្អូនទាំងអស់គ្នាដែលចូលមករៀននេះតែមើលទៅឃើញផ្នែកខ្មៅនេះហ្នឹងហើយមើលទៅដូចគ្មានពីណាផ្នែកសមួយទេហ្នឹងហើយគឺយើងរៀនមុខវិជ្ជានេះទាំងអស់គ្នាឃើញណាឃើញគណិតវិទ្យាលោកគ្រូភួងតារារិនឃើញស្រែករាល់ថ្ងៃវ៉ារាល់ថ្ងៃឃើញហ្នឹងហើយបាទបងប្អូននៃគណិតវិទ្យាចិត្តវិទ្យាភាសាអង់គ្លេសហើយខេមរៈសិក្សាគឺរៀនដូចគ្នាទាំងអស់មិនចាំជ្រួលច្រាវពីណាចង់ទៅរៀនមហាវិទ្យាល័យនៃមហាវិទ្យាល័យនោះទេដោយសារអីគឺមុខវិជ្ជាឆ្នាំទី1គឺសិទ្ធដូចគ្នាទាំងអស់គ្រប់មហាវិទ្យាល័យតាំងពីទី1ដល់ទី7បាទចំណែកឯខុសគ្នាគឺឆ្នាំទី2ឆមាសទី1និងឆមាសទី2គ្រប់មហាវិទ្យាល័យទាំងអស់ខុសគ្នាដូចជាខ្ញុំនៅមហាវិទ្យាល័យខ្ញុំគឺរៀនពីសង្គមវិទ្យាច្បាប់អប់រំភាសាអង់គ្លេសគ្រប់គ្រងចិត្តវិទ្យាហើយដូចមាននៅក្នុងស្លាយនេះណាសម្រាប់ឆ្នាំទី2ឆ្នាំទី3វិញបាទឆ្នាំទី3វិញមានមុខវិជ្ជាផ្លាយបងប្អូនឃើញមុខវិជ្ជាសិតតែល្អទាំងអស់បាទកូនកំមុំលាក់ខ្លួនណាបាទឥឡូវមើលកូនកំមុំនេះហើយតែមុខវិជ្ជាអីដែលត្រូវរៀនមុខវិជ្ជានេះគឺមកcircle បែបមាន4ឆ្នាំគឺរៀនប៉ុណ្ណឹងបាទនេះបាទមានចិត្តវិទ្យាមានការអភិវឌ្ឍកម្មវិធីសិក្សាមានច្បាប់មានវិធីសាស្ត្របង្រៀនមានច្រើននៅក្នុងនេះចាំខ្ញុំចែកលេខតាមក្រោយទៀតហើយតកតងជាមួយនឹងផលប្រយោជន៍នៃការរៀនមុខវិជ្ជាវិទ្យាសាស្ត្រអប់រំនេះបងប្អូនត្រូវចាំថាមុខវិជ្ជាណាក៏សំខាន់ដែរដោយសូមអរគុណបងអុកញ៉ាបតិតមិញគាត់ថាធ្វើអីក៏ត្រូវការពេលដែរហើយសូមអរគុណលោកមេធាវីបាទលោកដែលបានចៅក្រមបាទលោកចៅក្រមដែលបានផ្ដល់នូវអនុសាសន៍ដល់បងប្អូនមិនថាមុខវិជ្ជាណាក៏មានធាតុសំខាន់ដែរតែសំខាន់គឺតែបងប្អូនសំខាន់អត់តែបងប្អូនធ្វើវាបានអត់តែប៉ុណ្្នឹងទេបាទផលប្រយោជន៍នៃការរៀនគឺមុខវិជ្ជារបស់ខ្ញុំគឺទី1បាទមេខ្ញុំនៅខាងហ្នឹងហើយនាយកនៅហ្នឹងគាត់រៀនអប់រំមួយខ្ញុំដែរអញ្ចឹងឃើញណាអ្នកដែលរៀនវិទ្យាសាស្ត្រអប់រំបានធ្វើនាយកដូចមេខ្ញុំអញ្ចឹងនៅក្រោយសាកលចេតការរងលោករៀនមួយខ្ញុំដែរក៏លោករៀនអប់រំដូចខ្ញុំដែរបាទអញ្ចឹងណាខ្ញុំធ្វើធំដូចគាត់ដែរគាត់ធ្វើធំដូចគ្នាតែទៀតតែបងប្អូនអស់គ្នាធ្វើធំដែរបាទទី2បាទទី2គឺតកតងជាមួយនឹងរៀននេះអនាគតទៅបងអូនអាចក្លាយទៅជាអ្នកបើកសាលារៀនខ្លួនឯងមានជំនាញក្នុងការគ្រប់គ្រងសាលារៀនបាទសំខាន់ណាស់មិនបើកសាលារៀនធំទេបើកតែតូចហ្នឹងក៏បានដែរបាទសាលាមត្តេយ្យអាហ្នឹងស៊ីបានយូរពួកក្មេងរៀនជាមួយយើងយូរណាស់អូសកលជាឡៃរៀនតែ4ឆ្នាំទៅបាត់អស់លីងជួលមិនដែរមកសាលាវិញផងបើតូចថ្នាក់ទី1កូនខ្ញុំអីរៀនតែសកមួយហ្នឹង4ខែកហ្នឹងមួយខែ50រៀលមួយខែ50រៀលអញ្ចឹងគេណាថ្ងៃក្រោយទៅមានជំនាញក្នុងបើកសាលាខ្លួនឯងបាទ
មួយទៀតតកតងជាមួយនឹងវិស័យការងាររដ្ឋនិងឯកជនបាទយើងអាចធ្វើការងាររដ្ឋផងធ្វើការងារឯកជនដូចខ្ញុំរងថ្ងៃគ្រូរដ្ឋផងហើយគ្រូឯកជនផងឃើញណាហើយមុខវិជ្ជានេះសំខាន់ណាស់ថ្នាក់មហាវិទ្យាល័យវិទ្យាសាស្ត្រអប់រំនៅស្រុកខ្មែរយើងអ្នកដែលមានឯកទេសអប់រំហ្នឹងគឺមានមិនច្រើនជាង15នាក់ទេហើយសម្បូរការងារធ្វើច្រើនជាងគេហើយអត់សូវមានអ្នករៀនទៀតគ្រូបង្រៀននៅស្រុកខ្មែរហ្នឹង110000នាក់ជាងបាទអញ្ចឹងរៀនមុខវិជ្ជានេះទៅប្រឡងចូលធ្វើគ្រូសិលធម៌ពលរដ្ឋវិជ្ជាជួបខ្ញុំទៀតបាទហើយការងារឯកជនក៏ធ្វើបានដែរបងប្អូនឃើញណាធ្វើស្អីក៏ធ្វើបានដែរអញ្ចឹងសំខាន់ណាស់បាទមុខវិជ្ជានេះអញ្ចឹងកុំបោះបង់ចោលតកតងជាមួយនឹងផលប្រយោជន៍មួយទៀតគឺខជាអ្នកសម្របសម្រួលកម្មវិធីសិក្សាបាទខ្លាយជានាយកសាលាខ្លាយជាអ្នកសម្របសម្រួលកម្មវិធីសិក្សាជាន់ខ្ពស់សំខាន់មុខវិជ្ជានឹងបាទមួយទៀតតកតងជាមួយនឹងការងារអង្គការផ្សេងផ្សេងអង្គការតកតងជាមួយនឹងអង្គការធំ UNICEF UNESCO ហើយនឹងអង្គការចៃការអីគឺគេរកអ្នកដែលមានជំនាញផ្នែកខាងអប់រំតើតើអ្នកមានជំនាញខាងអប់រំចូលទៅកន្លែងហ្នឹងទៅបានលឿនមានន័យថាគេស្រួលបដោះបដាលហើយយកពីផ្សេងទៀតគឺរៀងពិបាកតិចប៉ុន្តែបុគ្គលិកនេះគឺមានដងស្រាប់ហើយបាទមួយទៀតដែលសំខាន់មុខវិជ្ជានេះសំខាន់កន្លែងហ្នឹងដែលខ្ញុំចង់បង្ហាញណាថ្ងៃក្រោយទៅចង់ធ្វើជាគ្រូបង្រៀនគឺរៀនមុខវិជ្ជានេះបាទគ្រូបឋមគ្រូអនុគ្រូវិទ្យាល័យអីហើយមានបំណិនច្បាស់លាស់ក្នុងការបង្រៀនមានវិធីសាស្ត្រច្បាស់ក្នុងការបង្ហាត់បង្ហាញដល់ក្មេងៗចំនួនក្រោយមួយទៀតតកតងជាមួយនឹងមុខវិជ្ជានេះផលប្រយោជន៍អាចคล้ายទៅជាអ្នកស្រាវជ្រាវផ្នែកខាងអប់រំដ៏ជំនាញមួយឥឡូវនេះគេជួលអ្នករៀនសូត្រគេជួលអ្នកធ្វើការងារអីគេជួលរកអ្នកជំនាញផ្នែកខាងហ្នឹងពីព្រោះជំនាញខាងអប់រំហ្នឹងគេចង់បើកសាលាបើកសាកលវិទ្យាល័យសេកម្មវិធីសិក្សាអីគឺតើតើអ្នកមានឯកទេសកម្មផ្នែកខាងវិទ្យាសាស្ត្រអប់រំឬផ្នែកអប់រំនឹងឯងបាទខ្ញុំជូនគំនិតមួយនៅសល់តែមួយចំណុចទៀតទេបាទខ្ញុំអាសានិយាយមួយកូនសិស្សណាខ្ញុំថាសម្រាប់មនុស្សផ្សេងទៀតប៉ុន្តែវាជារតនសម្បត្តិសម្រាប់មនុស្សផ្សេងទៀតឃើញទេបងណាសម្រាប់របស់មនុស្សម្នាក់ទៀតតែវាជារតនសម្បត្តិរបស់មនុស្សម្នាក់ទៀតគេគិតថាវាមិនសំខាន់បាទប៉ុន្តែសម្រាប់ប្អូនក្រេបជញ្ជក់ប្អូនស្វាត់ជាយប្អូនរៀនរបស់ណាដែលក្រហ្នឹងថ្ងៃក្រោយវារត់មកដល់យើងយល់ទេបាទបើសិនជាសបោហូហេហើយយើងនាំគ្នាទៅសបោហូហេទៀតថ្ងៃក្រោយដល់ពេលគេរៀបជំនាញហ្នឹងខ្ញុំឧទាហរណ៍មកវិជាកមួយគេរើស20នាក់បាទគេរើស20នាក់ដល់ពេលទៅដាក់បានតែ2នាក់បាទអញ្ចឹង3នាក់អញ្ចឹងឲ្យយកហ្មងពិសេសគឺបុគ្គជាបដិគុណម្ចាស់ដែលធ្វើបទបង្ហាញមិញដាក់រាល់ឆ្នាំគឺមិនសូវមានអ្នកយកកូតាហ្នឹងបានគ្រប់គ្រាន់ទេអញ្ចឹងគឺយកទៅពេល1នាទីទៀតលឿនណាស់ព្រះអង្គណាអរគុណសូមថាទាំងអស់គ្នាជាមួយខ្ញុំចង់រៀនហើយចាំថាឃ្លាចុងក្រោយខ្ញុំចង់រៀនដូចអត់លឺគេឲ្យតែបន្តិចខ្ញុំចង់រៀនបាទខ្ញុំចង់រៀន PSBU ស្អីគេ PSBU ហ្នឹងបាទពុទ្ធិកសាកលវិទ្យាល័យព្រះសីហមុនីរាជជាថាម្ដងទៀតខ្ញុំចង់រៀនមិនថាតាមខ្ញុំទេឆ្លើយសំណួរនេះយ៉ាប់ហ្មងហ្នឹងហើយកូនខ្ញុំចង់រៀនសោយហ្នឹងសោយចឹងចោះលោកអើយហ្នឹងហើយបាទចុងក្រោយបាទការអប់រំសំខាន់ធ្វើឲ្យរស់ឡើងវិញគ្រប់វិស័យទាំងអស់បើគ្មានការអប់រំទេគឺអ្វីគ្រប់យ៉ាងมันមានការផ្លាស់ប្ដូរទេមានតែការអប់រំទេទើបមានការផ្លាស់ប្ដូរបងប្អូនបាទចង់ជោគជ័យចង់ក្លាយទៅជាអ្នកធំចង់ក្លាយជាអ្នកមានមុខមាត់ធំគ្មានអ្នកណាម្នាក់ដែលមិនរៀនហើយជោគជ័យទេគឺឆ្លងកាត់ការរៀនឆ្លងកាត់ការបដិបដាលទាំងអស់គ្នាបាទសូមអរគុណបាទសូមអរគុណដល់ណាសាស្ត្រាចារ្យផ្លុងតូនណាខាងវិទ្យាសាស្ត្រអប់រំណាអញ្ចឹង